ព្រះច័ន្ទមួយដួងរះភ្លឺអស្ចារ្យភ្លឺជាងតារារាប់ម៉ឺនសែនលានទឹកសាបមួយថ្លុកបាយតិចបាត់ឃ្លានគឺល្អជាងមានសមុទ្រដ៏ធំកុសលតិចតួចដែលបានសាងហើយគឺមិនបាត់ឡើយជួយឲ្យសុខុមឯកុសលដែលបានពុតផ្ដុំធ្ងន់ប្រៀបដូចភ្នំសូមបីតិចក្តីប្រៀបដូចម៉ែឪទាំងអស់ក្នុងលោកបង្កើតកូនមកទាំងប្រុសទាំងស្រីចិញ្ចឹមស្រឡាញ់ដោយចិត្តភក្តីពុះពៀគ្មានថ្មីចិត្តលោកមេត្តាមានម៉ែឪផ្លាស់ខ្វះព្រំវិហារឲ្យកូនកំព្រារស់នៅឯកាគ្មានអ្នកមើលថែរស់អនាថាព្រោះខ្វះមេត្តាបិតាថែកូនយុគខែរនួយសែនងងឹតណាស់កូនតូចទុក្រាស់រត់សัตว์ដូចបូនគ្មានអ្នកគុតគង់ជីវិតធ្លាក់សូន្យសំបីជីដូនក៏ស្លាប់ចោលទៀតកូនរស់គ្មានម៉ែដូចស្រែគ្មានទឹកបានត្រឹមចិត្តនឹកចិត្តកូនចង្អៀតម៉ែខ្លះប្តីស្លាប់គាត់គិតខំឆ្លៀតយកប្តីមួយទៀតភ្លេចអស់កូនដើមបើមិនដូច្នោះក៏កូននឹកប្តីប្រកបចិត្តប្តីថ្មីរឹកធំសម្បានរស់នៅក្រៀមក្រំជឿចិត្តស្អិតថ្លើមព្រោះម៉ែចិត្តឆ្នើមស្នេហ៍ប្តីជាងកូនស្ដីពីពុកវិញក៏មិនអន់ដែរលួចក្បត់ចិត្តម៉ែដូចការស្រពោនស៊ីផឹកស្រីស្រាលេងល្បែងធាក់សូនជេរស្ដីជីដូនខឹងនឹងជីតាពាក្យចាស់លោកតែងពោលថាព្រំមុខមួនមានធัวក្នុងខ្លួនលើពុទ្ធធីតាគឺពិសេសណាស់នៅក្នុងលោកាតាមព្រះទេសនាគួរមានស្មារតីតែក៏ពេលខ្លះព្រំនោះគ្មានមុខកូនត្រូវរងទុក្ខពេញសែនអប្រិយរស់នៅដូចសត្វនរកលោកីម៉ែឪគិតខ្លីឲ្យកូនទៅគេ